សុ Shepherd's ំជំនិត្តសួរប្រ <coughs> ិយ <tlak> មិត្តទាំងអស់គ្នាយើងឃើញថានៅប្រហែលឆ្នាំចុងក្រោយនេះទីផ្សារ smartphone ម៉ាក Redmi ដែលជា sub brand របស់ក្រុមហ៊ុនផលិត smartphone ដ៏ល្បីឈ្មោះលំដាប់ថ្នាក់ពិភពលោករបស់ Xiaomi គឺពិតជាមានទីផ្សារល្អខ្លាំងគួរឲ្យកត់សម្គាល់ហើយបច្ចុប្បន្នក្រុមហ៊ុនផលិត smartphone ម៉ាក Redmi មួយនេះក៏បានដាក់បញ្ចេញនូវ smartphone ជាច្រើន series មានចាប់តាំងពី model លំដាប់ថ្នាក់ mid range រហូតដល់ high end level ដើម្បីបំពេញចំណាយទីផ្សារនិងធ្វើការប្រកួតប្រជែងជាមួយក្នុងក្រុមហ៊ុនដតៃទៀតបឡៃនៅក្នុងវីដេអូថ្ងៃនេះខ្ញុំក៏មាន smartphone កម្រិតថវិកាស៊េរីថ្មីមួយ model របស់ Redmi model Redmi 10C មកធ្វើបតបង្ហាញជូនដល់ប្រិមិត្តផងដែរដូច្នេះចង់នឹងថា Redmi 10C ដែលជា smartphone កម្រិតថវិកាស៊េរីថ្មីមួយនេះមានចំណុចខ្លឹមខ្លឹមអ្វីខ្លះហើយអាចតែកចិត្តរបស់អ្នកប្រើប្រាស់បានដល់កម្រិតណាអញ្ចឹងតោះតាមដានទស្សនាវីដេអូជាមួយនឹងខ្ញុំទាំងអស់គ្នា ជាការបន្ត Redmi 10C គឺជា smartphone គំនិតឋាវីការមែនប៉ុន្តែបើយើងពិនិត្យទៅលើការរចនា smartphone ស៊េរីថ្មីនេះវិញគឺពិតជាមិនអន់ឡើយគឺមានសភាពស្អាតប្រណិតបែប premium តែម្ដង Smartphone នេះមានផ្ទៃខាងក្រៅនឹងស៊ុមជុំវិញតួស្រោបដោយប្រភេទជ័រផ្លាស្ទិកតែមានសាច់បែបក្រើមក្រើមនិងមានរំលេចដោយក្បាច់រចនាជាស្នាមក្រឡាល្អិតល្អិតមើលទៅគឺពិតជាស្រស់ស្អាតម្ល៉េះហើយបើមើលយូរនឹងប្រៅយូរទៀតគឺរិតតែមិនសំផ្នែកឡើយអ្វីដែលកាន់តែពិសេសដែរបង្ហាញអំពីប្រណិតភាពកម្រិតបែបព្រីមៀមគឺនៅត្រង់កន្លែងកញ្ចក់លែនកាមេរ៉ា ដែលមានការ design ឡើងជាប្រភេទពណ៌ផ្ទៃខ្មៅធំទូលាយស្រស់ស្អាតស័កសមឈ្មោះជា smartphone តាន់សម័យ smartphone ស៊េរីថ្មីនេះមានកម្រាស់8.3មីលីម៉ែត្រនិងមានទម្ងន់190ក្រាមទៅលើស៊ុមផ្នែកកੰងស្ដាំ វាគឺមានប៊ូតុងបិទបើកទូរស័ព្ទរួមជាមួយនឹងប៊ូតុងឡើងចុះសំឡេងខាងឆ្វេងមានរន្ធសោកបញ្ចូលត្រនាប់ស៊ីមកាតខាងលើមានរន្ធដោតកាសខ្នាត3.5មីលីម៉ែត្រនៅផ្នែកខាងក្រោមមានរន្ធ Speaker បំពងសំឡេងរួមជាមួយនឹងរន្ធ USB C សម្រាប់សាកភ្លើង Redmi <laughs> 10C បំពាក់នៅបន្ទះអេក្រង់ទំហំដល់ធំមហិមាដល់ទៅ6.71អ៊ីញដែលជាបន្ទះអេក្រង់ IPS LCD គំលេចដោយឆ្អាកប្រភេទ Waterdrop ជាមួយនឹងអេក្រង់ដ៏ធំសម្បើមរបស់ Redmi 10C គឺពិតជាល្អបំផុតសម្រាប់ការទស្សនាវីដេអូវិញមិនដိုင်းទេ គុំលីងហ្គេមនឹងប្រើការនៅក្នុងកិច្ចការងារកសាន្តទូទៅបានស្រឡះពេញផ្នែកល្អចំណែកគុណភាពនៃការបង្រៀនចេង ពីផ្ទៃអេក្រង់របស់ smartphone ស៊េរីថ្មីមួយនេះក៏មានភាពច្បាស់ដិតស្រទន់ល្អបែបធម្មជាតិទៀតផងជាមួយនឹងកម្រិតបង្ហាញចែង720 x 1650 pixels នៅលើផ្ទៃបង្ហាញចែងសរុប82%និងមានកម្រិតដង់ស៊ីតេនៃភាពច្បាស់268 PPI ព្រមទាំងមានស្រោបការការពារដោយកញ្ចក់ Corning Gorilla Glass 3ថែមទៀតផងសម្រាប់ប្រព័ន្ធកាមេរ៉ាថតរូបវិញ Redmi 10C ត្រូវបានក្រុមហ៊ុន Xiaomi បំពាក់នៅកាមេរ៉ា selfie ទំហំ5 megapixels ស្ថិតនៅក្នុងឈរដំណាក់ទឹកសម្រាប់ថតរូបនិងវីដេអូ selfie និងប្រើសម្រាប់វីដេអូខលច័យគ្នាលេងកម្សាន្តតាមរយៈបណ្ដាញសង្គមផ្សេងៗផងដែរត្រឡប់មកចាប់អារម្មណ៍ទៅលើប្រព័ន្ធកាមេរ៉ាខាងក្រោយអានេះវិញ Redmi 10C ទទួលបានការបំពាក់នៅឡែនចំនួន2គ្រាប់ដែលមានស៊ិនស័រメទំហំធំដល់ទៅ50មេហ្គាភិចសែលមានអ្វីឈើ1.8ជាប្រភេទ wide lens និងមួយគ្រាប់ទៀតជាស៊ិនស័រជំនួយឬហៅថា depth sensor lens ដែលមានទំហំ2មេហ្គាភិចសែល លើគុណភាពនៃការផលិតសាច់រូបភាពចេញពីកាមេរ៉ារបស់ Redmi 10C គឺបានច្បាស់ស្អាតមិនចាញ់កាមេរ៉ាដែលបំពាក់នៅលើ smartphone ថ្នាក់ប្រណិតប្រណិតមួយចំនួននោះទេហើយក៏មកជាមួយនូវមុខងារសម្រាប់ការថតរូបនិងវីដេអូដ៏សម្បូរបែបថែមទៀតផងហើយសម្រាប់ការផលិតសាច់វីដេអូវិញកាមេរ៉ារបស់ Redmi 10C អាចធ្វើបានដល់កម្រិត1080 pixels នៅក្នុងល្បឿន30 frames per second ចំពោះកម្លាំង machine ប្រើសម្រាប់អូកិច្ចការងារប្រប្រាស់ទូទៅនៅលើ Redmi 10C គឺពឹងផ្អែកទៅលើបន្ទះ chip 4G Seri Snapdragon 680ទំហំ6ណានូម៉ែត្រកម្រិត octa-core គ្រប់គ្រងដោយ RAM ប្រភេទ LPDDR4X ទំហំ 4GB និងមានអង្គផ្ទុកក្នុងម៉ាស៊ីនប្រភេទ UFS 2.2ទំហំ 64GB ព្រមទាំងអាចដាក់បន្ថែមនៅទំហំផ្ទុកជាមួយនឹង Micro SD បានទំហំធំបំផុត ដោះតើមួយតេកាបៃដូច្នេះគឺពិតជាត្រូវចិត្ត match តែម្ដងសម្រាប់អ្នកដែលមានតម្រូវការផ្ទុកឯកសារធំធំក៏ដូចជាវីដេអូឬក៏រូបភាពនៅក្នុងទូរស័ព្ទដៃយ៉ាងណាមិញជាមួយនឹងសមត្ថភាព machine smartphone បែនេះគឺពិតជាសាកសមល្មមដែលអាចឲ្យយើងយកទៅប្រើប្រាស់លែងកំសាន្តទូទៅបានរលូនល្អដោយពុំមានអ្វីចោតជាបញ្ហានោះទេ smartphone កម្រិតថវិកាមួយនេះប្រតិបត្តិការដោយ MIUI 13ដែលគ្រប់គ្រងដោយប្រព័ន្ធ Android 11ចេញពីប្រអប់ស្រាប់តែម្ដងមកចាប់អារម្មណ៍លើប្រព័ន្ធសវត្ថិភាពវិញ Redmi 10C គ្រប់គ្រងការស្កេនក្រយ៉ៅម្រាមដៃដ៏ស័ក្តិសមសវត្តភាពដែលស្ថិតនៅក្នុង zone តែមួយនៃកញ្ចក់ lens camera ជាមួយនឹងថ្មទំហំធំដល់ទៅ 5000mAh នៅក្នុងខ្លួនរបស់ Redmi 10C នេះគឺគ្រប់គ្រាន់សម្រាប់ការការប្រាស្រ័យ ចុះលេខកំសាន្តទូទៅបានរួចផុតមួយថ្ងៃពេញនិងបន្តឈានចូលដល់ថ្ងៃទី2ទៀតដោយអត់បញ្ហារីអាកាសដាក់ផ្សាភ្លើងចូលវិញទៀតសោតក៏អាចធ្វើបានលឿនរហ័សតាមរយៈបច្ចេកវិទ្យាសាកភ្លើងកម្លាំង 18W ដូច្នេះសរុបជារួមមកវិញ Redmi 10C ដែលជា Smartphone កម្រិតថវិកាស៊េរីថ្មីមួយនេះមានចំណុចគួរចិត្តអ្នកប្រើប្រាស់ជាច្រើនចេញពីកញ្ចប់ ប្រាក់ប្រាក់ត្រឹមតែ159ដុល្លារប្រសិនបើប្រិយមិត្តមានចំណាប់អារម្មណ៍មកលើ Redmi 10C ប្រិយមិត្តអាចរកទិញ smartphone នេះបាននៅតាមបណ្ដាហាងលក់ទូរស័ព្ទដៃទំនើបទូទាំងប្រទេសកម្ពុជាយើង។